សួស្តីបងប្អូនឥឡូវនៅវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីការប្រើប្រាស់ tool បន្ទាប់ពី tool spot healding brush tool spot healding brush tool ជា tool មួយដែលយើងសម្រាប់ប្រើប្រាស់ក្នុងការដកមុនប៉ុន្តែចំពោះ healding brush tool ក៏វាមានមុខងារប្រហាក់ប្រហែលគ្នាទៅនឹង spot healding brush ដែរប៉ុន្តែវាអនុញ្ញាតឲ្យយើងយកចំណុចដែលមិនមាន spot យកមកដាក់បាំងនៅលើចំណុចដែលមាន spot ដើម្បីបង្ហាញបងប្អូនបានគឺខ្ញុំ open រូបភាពមួយដែលជារូបដូចពីមុនដែរអញ្ចឹងបងប្អូន zoom មកមើលបងប្អូននឹងឃើញមុខគាត់គឺមានអុចនេះអញ្ចឹងបើសិនជាបងប្អូនប្រើប្រាស់ spot healding brush tool គឺបងប្អូន click វានឹងបាត់តែម្ដងប៉ុន្តែចំពោះ tool healding brush tool វាខុសគ្នាពី spot healding brush បន្តិចគឺបងប្អូន click លើវាគឺអត់បានទេគឺវាប្រាប់ថាម៉េច message វា load ប្រាប់ I'll click to define a source point to be used to repair the image មានន័យថាវាត្រូវការឲ្យយើង click Alt មួយសិនដើម្បីកំណត់យកនៅ source point កន្លែងណាមួយយកមកដាក់ចូលនៅកន្លែងដែលមាន spot របស់គាត់អញ្ចឹងឧទាហរណ៍ថាខ្ញុំ zoom ឲ្យជិតមែនតើខ្ញុំនឹងឃើញរូបគាត់មាន spot មួយនេះប៉ុន្តែខ្ញុំឃើញកន្លែងនេះគឺអត់មាន spot ទេអញ្ចឹងខ្ញុំគ្រាន់តែ Alt ហើយ click យកកន្លែងហ្នឹងហើយខ្ញុំយកមកដាក់អញ្ចឹងបងប្អូននឹងឃើញការ preview របស់វាប៉ុន្តែ brush របស់ខ្ញុំមានលក្ខណៈធំពេកគឺខ្ញុំចង់បង្រួញវាបន្តិចគឺខ្ញុំគ្រាន់តែចុចសញ្ញាឃ្នៀបដែលនៅក្បែរអក្សរ P ហើយបន្ទាប់មកខ្ញុំយកមក click កន្លែងអញ្ចឹងបងប្អូនឃើញមានកន្លែងសញ្ញាបូកហើយនិងកន្លែងសញ្ញាមូលអញ្ចឹងមានថាកន្លែងសញ្ញាបូកនៅខាងលើគឺវាយកចំណុចសាច់កន្លែងហ្នឹងយកមកបាំងនៅកន្លែងចំណុច spot ហ្នឹងប៉ុន្តែបើសិនជាខ្ញុំយកមក click កន្លែងនេះវិញវាយកសាច់ពីកន្លែងចំណុចបូកហ្នឹងយកមកបាំងនៅកន្លែង spot ហ្នឹងផ្សេងទៀតនេះប៉ុន្តែបងប្អូនមើលដែរបើសិនជាខ្ញុំ click ហើយបងប្អូនមើលកន្លែងសញ្ញាបូកពណ៌សាច់របស់គាត់គឺពណ៌អីហើយកន្លែងចង្ការបស់គាត់នេះពណ៌អីអញ្ចឹងពេលដែលបងប្អូន click ទៅវាមិនមានលក្ខណៈល្អនោះទេខ្ញុំចង់ឲ្យបងប្អូនចុច Alt ម្ដងទៀតហើយ define the source កន្លែងណាមួយដែលមើលទៅពណ៌ប្រហាក់ប្រហែលទៅនឹងកន្លែងជំវិញ spot នេះហើយ click អញ្ចឹងមានន័យថាយើងបានធ្វើឲ្យមុខគាត់មានលក្ខណៈស្អាតហើយអូខេបន្ទាប់មកនៅត្រង់នេះខ្ញុំឃើញចំណុចកន្លែងមុនរបស់គាត់មួយទៀតហើយអញ្ចឹងគឺខ្ញុំគ្រាន់តែ Alt click នៅជុំវិញនឹងដែលមើលទៅពណ៌ប្រហាក់ប្រហែលដែលខ្ញុំអាចថាដែលខ្ញុំនឹងអាចគិតថាវាអាចលុបបាន click មួយហើយខ្ញុំយកមកគូពេលខ្ញុំទាញគូសញ្ញាបូកក៏វារត់តាមនឹងដែរបងប្អូនអូខេមួយទៀតខ្ញុំមើលពណ៌ប្រហាក់ប្រហែលខ្ញុំ click ហើយខ្ញុំមួយទៀតកន្លែងនេះខ្ញុំ Alt click ខ្ញុំAltត្រង់ចំណុចនេះប៉ុន្តែសូមបញ្ជាក់ផងដែរនៅត្រង់កន្លែងចំណុចជ្រួយនេះក៏បងប្អូនអាចធ្វើឲ្យមានលក្ខណៈស្អាតវិញដែរគឺបងប្អូនគ្រាន់តែ click នៅចំកន្លែងក្បាលហ្នឹងទៅហើយបងប្អូនអាចអូសបាន click អូclick click អស់មកគឺកន្លែងដែលយើងមើលទៅឃើញមានលក្ខណៈជ្រួញគឺវានឹងបាត់បង់នៅឯងហើយដូចជាកន្លែងនេះខ្ញុំ click
នេះ click អញ្ចឹងបងប្អូនមើលនៅត្រង់ចំណុចដែលខ្ញុំបានប្រើប្រាស់ healding brush tool នេះឃើញមុខគាត់មានលក្ខណៈគឺមើលទៅអត់មានជ្រាលជ្រួញទេប៉ុន្តែបើសិនជាកន្លែងដែលខ្ញុំបានប្រើប្រាស់ហ្នឹងគឺវាមានលក្ខណៈជ្រាលជ្រួញមែនតើអញ្ចឹងដើម្បីឲ្យរូបភាពយើងពីមនុស្សចាស់មកកាន់ក្មេងបានគឺយើងត្រូវការប្រើប្រាស់ tool មួយដែលមានឈ្មោះថា healding brush tool អញ្ចឹងខ្ញុំសូមបញ្ជាក់អំពីចំណុច healding brush tool ប៉ុណ្នេះនៅវីដេអូបន្ទាប់ខ្ញុំនឹងបង្ហាញបងប្អូនអំពីការប្រើប្រាស់ patch tool ម្ដងថាតើ patch tool ប្រើប្រាស់យ៉ាងដូចម្ដេចហើយខ្ញុំនឹងឧទាហរណ៍ទៅលើរូបភាពនឹងដដែលអរគុណច្រើន